ឺកូនថ្នោតបងប្អូនកូនថ្នោត1000ដើមត្រៀងដាក់ទៅខាងខេត្តកំពង់ចាមបាន1000ដើមតែគាត់បានកំងរៀងយូរដែរហើយឥឡូវនេះរៀបចំដាក់ដើម្បីឡើងទៅបាទដាក់ជូនគាត់តែម្ដងហើយបងប្អូនមើលត្រង់ទីដើមយើងទាំងអស់គ្នាវាមិនបានល្អទាំងអស់ទេវាមានតូចមានធំអញ្ចឹងទៅនេះធំយ៉ាងទៅនេះមានតូចវាលីឡំគ្នាព្រោះកូនថ្នោតវាធំអត់ស្មើគ្នាទេបាទងាប់ចុងចុងសម្លឹកនេះវាងាប់ងាប់ចុងចុងទៅតិចតិចទេបាទនេះមកពាន់ដើមសម្រាប់ឡើងលើឡាននេះពាន់ដើមឡើងទៅតែម្ដងបាត់លុបសោះហ៎ចាំមកលុបខ្លាចវាភ្លៀងចុះកែង